ឬដងភ្លើងនៅខ្ញុំលើកយកមកនិយាយនៅក្នុងថ្ងៃនេះគឺជាជំងឺមួយនៅក្នុងចំណោមឬដងបាតទាំង7ដែលបុរាណខ្មែរយើងដូនតាខ្មែរយើងចែកចេញឬដងបាតចេញជាម្ពិលក្នុង7នោះមានទី1ឬដងភ្លើងឬដងភ្លើងនេះខ្ញុំយកមកនិយាយក្នុងពេលវេលានេះអាការៈឬដងភ្លើងគឺមានរោគសញ្ញារមាស់ក្រហមច្រាលពេញខ្លួនភ្នែកឡើងក្រហមហើយច្រើនឈឺពោះច្រើនតែរាកចុកបំពង់កស្ងួត ចាប់ផ្ដើមពីក្តោងច្រមុះរហូតមកដល់បំពង់កអូសទៅដល់គ្រប់ប្រព័ន្ធដង្ហើមទៅដល់សួតគឺមានលក្ខណៈក្តៅគឺអាការៈមិនសំណុកកាយមិនសុខចិត្តទេនឹងខ្មែរយើងបុរាណខ្មែរយើងហៅថាឬដងភ្លើងនេះទៅតាំងជាប្រផលអាហារបំពន់ដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនដែលបងប្អូនត្រូវតែប្រើដែលខាងក្នុងបានស្រ័យសមស្ពីរ៉ូណានេះបងប្អូនស្គាល់ហើយភាគច្រើនគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុ
mình tên chui cà phê tập sắc nên chỉ người tu tới có chui bán miền tây po có phở bán có mình phở bán cứ bị chui từ lâu chỉ người tu tới sầm ra nên mình chưa cứ bao là bày cà phê bây ra crop tầm lại đọc pram đờ lá pram ra crop tầm lại size sập hẻm đờ lá pipon pram ra crop mà rồi cay sập đờ lá chụp po bấm sân tên môi thay môi bọc bọc tên tròn thay căn tên tròn tập mắc miền mushroom anh nên từ lâu bằng nhạc sạc tập bảo khổ một phép chỉ người được can sa của bạn mới right brand phải cái tụ sở codicep នេះក៏ជាផលិតផលដែលចាំបាច់ហើយនឹងបកកែនៅក្នុងក្រុមហ៊ុនចឹងគឺប្រអប់នេះប្រហែលមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបាន mushroom នេះ145ដុល្លារទិញ1ថែម1ទិញ3ថែ4កំប៉ុងហើយប្រែនេះ25ដុល្លារទិញ2កំប៉ុងថែ1កំប៉ុង codicep នេះ25ដុល្លារទិញ2កំប៉ុងថែ1កំប៉ុងស្រាសុទ្ធបារាំងមែងហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនឹងសម្រាប់កលៀនបងប្អូនក៏អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះប្រចាំម្ដងទៀតស្រាសុទ្ធបរានមិញហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការព្យាបាលអ្នកមានបញ្ហាទឹកនោមផ្អែលលើឈាមក្រពះពោះវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់សរសៃជាពិសេសតបិតសរសៃឈាមស្លាប់មកឈាមខ្លួនវា5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារតិចម្ដងថែម2ដបថែមអាខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា3កំប៉ុងទិញអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបថែមខ្នាត850មីលីលីត្រ6ដបនិងស្ពីរ៉ូណា500ក្រប5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រ8ដបនិងស្ពីរ៉ូណា500ក្រប8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទម្ដង550ដុល្លារទិញម្ដងថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា500ក្រប3កំប៉ុងទិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូន Spirona 500ក្រប5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិង Spirona 500ក្រប8កំប៉ុងស្រាសុទ្ធបរិញ្ញមេញហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមសំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសង្កត់ណាស្រាសុទ្ធបរិញ្ញមេញហេងប្រភេទពិសេសនេះគឺក្រពណ៌ក្រហមអញ្ចឹងសម្រាប់បងប្អូននៃគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានដែរប្រើការពារសុខភាពល្អអាយុវែងសាច់ចាំជាថ្នាំអាយុវឌ្ឍនៈជាសុទ្ធបរិញ្ញផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើឈាមតបិតសរឈាមខ្លាំងមកឈាមខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់សរសៃខ្ចីគ្រប់ប្រភេទទៀតប្រើឲ្យសាច់ចាំអាយុវែងក្មេងជីវវ័យមិនឈឺប្រើកុំឲ្យឈឺបដបនេះគឺតម្លៃ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន Spirona មកកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាសុទ្ធបរិញ្ញមេញហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាសុទ្ធបរិញ្ញរបស់ខ្មែរមានឫសឈើផ្លែឈើនិងទឹកឃ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាប់មកឈាមខ្លួនទឹកនោមផ្អែមលើឈាមបេះដូងសួតថ្លើមលំពេងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតោះសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000ទិញ1លីត្រថែមជូន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារប្រូម៉ូសិនទិញ1ថែម2បងប្អូនទិញច្រើនថែមកាន់តែច្រើនចុះបងប្អូនសង្កត់ណាសម្រាប់ស្រាសុទ្ធបរិញ្ញមេញហេងប្រភេទធម្មតានេះសម្រាប់ដបកែវនេះគឺមានក្រពណ៌មាសហើយនៅដបទឹកសុទ្ធនេះគឺសង្កត់ថាជាស្រាសុទ្ធបរិញ្ញមេញហេងប្រភេទធម្មតាស្រាសុទ្ធបរិញ្ញមេញហេងឯកទេសទៅលើបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទចុះបងប្អូនគាត់ចំណាំណាដបក្រពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាសុទ្ធបរិញ្ញមេញហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូន Spirona ប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើន
ដំណាប់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លាកាកសំណត់ចេញពីក្រពះពោះវៀនអ្នកដែលចង់ស្រកខ្លាញ់ស្រកបាក់ពោះខ្លាញ់គ្រប់កន្លែងខ្លាញ់ជំងឺសរសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាប់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ 100% មកកញ្ចប់នេះមាន30គ្រាប់តម្លៃវា15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំកាហ្វេអាហារបំពេញសុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ 100% វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញ៉ាំធុងហើយគឺញ៉ាំកាហ្វេនេះបានมันមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណងចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមកកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបេះដូងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបរិបែបធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមកកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំ Spiro ដែលប្រភេទម្សៅនេះអ្នកដែលមានបញ្ហាមុខនេះយកលាបមុខបាត់មុខបាត់ចងជួយឲ្យទីមុខរលោងភ្លឺថ្លាទាញបន្តឹងស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមកកំប៉ុងនេះចំនួន100ក្រាមតម្លៃ11ដុល្លារទិញ2ថែមជូនមួយបងប្អូនទិញច្រើនថែមតាមតម្រូវការពេលយើងសិនអាកៃបារីអាឡូវ៉ារ៉ាឬក៏ប្រទាលកន្ទុយក្រពើញ៉ូហ្វ្រូវីជេតេបលពេញសដាយកាយហ្វ្រូវីជេតេបលនេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ពីស្អុយគ្រៀលអុយខ្លាញ់ត្រីពេលក្រាស់នេះស្មៅឌីលសងខ្មៅលូទៀនអាកទេសផ្នែកផ្លែមកខុតទៀបប្រាំងខូឡាជែនទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចាំក្មេងជាងវ័យមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនទែនសម្រាប់សុខភាពផលិតផលទាំងនេះគឺមាននៅក្នុងក្រុមហ៊ុន Mayhem Group និង PSI ខាងលោកគ្រូឧស្សាហ៍បរានស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញ2កប៉ុងថែមជូន1កប៉ុងការទិញកាន់តែច្រើនថែមជូនកាន់តែច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកហើយតងក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូនសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង各位整个柬埔寨剪辑华人之居民您们大家好我们很热烈欢迎各位来进入健康之节目明星之产品រកការជាអាហារបំពន់និងអសបរានពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលមានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរទីតាំងរបស់លោកគ្រូអសត់បរានស៊ូសេងហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដុំស្ទឹងមានជ័យថ្មីច្រកចូលគឺតមកវិជាស្ថានចិត្តពាណិជ្ជសាស្ត្រវិជាស្ថានចិត្តនៃសាស្ត្រហ្នឹងគឺនៅជាប់ផ្សារទៅនៅស្ទឹងមានជ័យអញ្ចឹងនៅផ្លូវចូលហ្នឹងគឺមានរូបលោកគ្រូអសត់បរានស៊ូសេងហួរក៏ដូចជាផ្លាកដែលយើងដាក់ថាលោកគ្រូអសត់បរានស៊ូសេងហួរចុះបងប្អូនដែលគាត់អត់ស្គាល់គាត់អាចមករកសាទៅនៅស្ទឹងមានជ័យនិងមានឃើញសាលារៀនមួយជាប់ផ្សារហ្នឹងផ្លូវចូលនៅទល់មុខហ្នឹងគាត់ចូលវាផ្លូវធំមក70ម៉ែត្រក្រុមហ៊ុននៅឆ្វេងដៃណាជាប់របងវត្តសម្រាប់លេខទូរស័ព្ទ0882551 095កា257 086កា257 097កា4641 095កា326086កា326ចូលទៅក្នុងប្រព័ន្ធរបស់ YouTube និងវិទ្យាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត